មនុស្សប្រុសទាំងអស់ឥឡូវ95%សិតតែខូចរឿងស្រីហ្មងហើយចុះប្តីហែងហ៎មានខូចអត់ អឺហើយហែងមិនជឿជាក់ថា95%មនុស្សប្រុសសុទ្ធតែខូចទាំងអស់ មិនឲ្យគ្នានិយាយចឹងមិនបើប្តីគ្នានេះខូចរឿងស្រីសាហាវហ្មងហែងទងន់ចឹងប្រយ័ត្នប្តីលួចមានស្រីទៅយើងស្អាតក្មេងប៉ុណ្ណឹងហើយនៅគាត់មានស្រី ហ្នឹងហើយញ៉ាំចេះញ៉ាំញ៉ាំឲ្យច្រើនអឺគេមិននិយាយចឹងមកហែងឥឡូវស្អាតដែរ នេះប្រើមេតាម៉ាស់នេះខ្ញុំប្រើនឹងទៅល្អណា អឺហើយអ្នកទងន់ប្រើបានអត់ ប្រើបានតាហែងពងទងន់ចឹងយកទៅប្រើសាច់មុខស្អាតរលោងចឹងហ្មងហែងមើលមុខគ្នាឃើញអត់ ចឹងចាំឲ្យឯងមកកញ្ចប់ណា ចាំពេលទៅវិញចាំឯងឲ្យ បងចុះដោះញ៉ាំបាយ អឺឯងឆ្ងល់ដល់ហើយមនុស្សប្រុសទាំងអស់ឥឡូវ95%សិតតែខូចរឿងស្រីហ្មងហើយចុះប្តីហែងហ៎មានខូចអត់ អត់ទេហើយចេះតែនិយាយហើយមើលរូបរាងគាត់អញ្ចឹងណាប៉ុន្តែគាត់ល្អណាស់ពេលដែលហែងត្រូវជឿថាចេះមនុស្សយើងណាមនុស្សប្រុសមើលពេលទងន់តែប្រពន្ធទងន់ណាគឺមានស្រីហើយប៉ុន្តែប្តីគ្នាគឺអត់ទេតាំងពីស្រឡាញ់គ្នាមករហូតដល់គេទងន់ហ្នឹងណាគឺអត់ដែលមានស្រីអត់ដែលធ្វើឲ្យគ្នាពិបាកចិត្តទេចឹងហែងកុំគិតថាមនុស្សប្រុសសិតតែអញ្ចឹងទាំងអស់តែហែងដឹងពីណាមកថាមនុស្សប្រុសសិតតែមានស្រីទាំងអស់ ហើយកុំតន់ទុកចិត្តហើយតងន់ចឹងផងធ្វើឲ្យកើតមានតែរកស្រីក្រៅឯងមើលទៅ អត់ទេគ្នាជឿជាក់ប្តីគ្នាគឺល្អណាស់ព្រោះគ្នានៅជាមួយគ្នាអើយប្តីប្រពន្ធហើយកុំមើលអីប្តីប្រពន្ធណាតែប្លែកបន្តិចយើងដឹងហើយព្រោះយើងប្តីប្រពន្ធគ្នាអឺហើយហើយមិនជឿជាក់ថា95%មនុស្សប្រុសសុទ្ធតែខូចទាំងអស់ហ៎ មិនឲ្យគ្នានិយាយចឹងមិនបើប្តីគ្នានេះខូចរឿងស្រីសាហាវហ្មងហើយតងន់ចឹងប្រយ័ត្នប្តីលួចមានស្រីទៅយើងស្អាតក្មេងប៉ុណ្ណឹងហើយនៅគាត់មានស្រី និយាយលេងយមែនគាត់មានស្រីមែន យើងចេញពីផ្ទះផាត់មិនតទេទៅផ្សារផ្លែផ្លែហ្នឹងក៏ឆ្លៀតយកមកបានដែរ ចប់អត់ទេប្តីគ្នាអត់ទេស្រឡាញ់គ្នាណាស់គ្នាពោះធំប៉ុណ្ណឹងថាគ្នារាល់ថ្ងៃហើយប្តីប្រពន្ធណាហើយជឿខ្ញុំយើងប្តីប្រពន្ធណាយើងមើលគ្នាដឹងហើយប្លែកតែបន្តិចយើងដឹងហ្មងតែប្តីគ្នាអត់ទេល្អណាស់គាត់ស្រឡាញ់គ្នាហើយកូនណា គ្នាគាត់តែប្រាប់ទេកុំទុកចិត្តមេកុំទុកចិត្តកាយមើលមិនឃើញទេ មិនអីទេអរគុណច្រើនណាស់ញ៉ាំបាយចឹង សួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺនេះខ្ញុំចេញមកបិទម៉ាស់ជូនបងប្អូនអរគ្នាមើលទៀតហើយណាហើយក៏ចង់មកអួតជាមួយនឹងផលិតផលមេតាម៉ាស់ដែរបងប្អូនអរគ្នាខ្ញុំមកដែរឃើញម៉ាស់ណាដែលមានគុណភាពល្អហើយងាយស្រួលបែបនេះទេនិយាយរួមទៅតាំងពីនេះខ្ញុំចេះប្រើម៉ាស់មកគឺនេះខ្ញុំជួបមេតាម៉ាស់ហើយគឺដកចិត្តអត់រួចទេបងប្អូនអរគ្នា ខ្ញុំបាទហេងមលៀបក៏ប្រើមេតាម៉ាស់នេះដែរ ខ្ញុំបាទជុំលីណូក៏ប្រើមេតាម៉ាស់នេះ នាងខ្ញុំនៅថងក៏ប្រើជាមួយនឹងផលិតផលមេតាម៉ាស់ ខ្ញុំបាទធូមីតក៏ប្រើមេតាម៉ាស់ ខ្ញុំនាងគុន្ធាក៏ប្រើជាមួយនឹងមេតាម៉ាស់ ខ្ញុំបាទស៊ូវិចិត្រក៏ប្រើមេតាម៉ាស់ ខ្ញុំបៃធីតាក៏ប្រើមេតាម៉ាស់ដែរ ខ្ញុំបាទហងសវណ្ណរិទ្ធក៏ប្រើមេតាម៉ាស់ដែរ ខ្ញុំបាទហានីខុតក៏ប្រើជាមួយនឹងមេតាម៉ាស់ ខ្ញុំបាទសាវរីក៏ប្រើមេតាម៉ាស់ ខ្ញុំសូរីក៏បានប្រើម៉ាមេតាដែរ ខ្ញុំបាទដារិនក៏ប្រើមេតាម៉ាស់ ចង់បានមុខស្អាតភ្លឺរលោងចេញពីខាងក្នុងកុំភ្លេចណាជាមួយនឹងមេតាម៉ាស់ ហើយបងប្អូនទាំងគ្នាផលិតផលមេតាម៉ាស់គឺជាផលិតផលគុណខ្មែរសុទ្ធ100%